อันยาท่อกรองนังปีเพียซ่าจมวยกรมห้นตุ่มนบเวเรียกิสนีกำจายณตนันในการคอยคัดแต่สมบัติตรอบสมบัติระบบประชีพโปรดในขนมกรองกุมโปดนังสระตักชู่กูไอกวาดสมกอลบรรทบปีเพียงบานบรรทบทะเลจอบจบคณีสระเปลกะบักตุ่มนบเวเรียกิสนีมกตลทั้งไงนี่อันยาท่อบานไอดังท้าดับบอลไดรองกาเล็ดลงนู่รวมเมียนสังกัดจำนวนบุ้นได้เล็ดเตอร์ตามดับบอลคลาคลาขนมกรองกุมโปดนังคมหมักแปรงคมกุมปงไกรคมไปขมุ้มคมสตังแก้วนังคมตระแปงท้มขนมสกตึกชูขนมนู่เมียนเตี้ยประมาณใบปอนขนมประเชียบรอดประมาณใบปอนปรำปีรอยกรุษะได้เกิดเชียตุ่มหอมได้ประมาณปีปอนปีรอยหาสะพัดตานังตรอบสมบัติมวยจำนวนเตี้ยตระบานบัดบองโคตรคัดโดยจีสลายจำกาซอมเพระปราประหนังสัตว์จันจำเจียดามลูกสมบทที่เนี่ยน้อมเปียสลาขาดกัมปอดบานอาอังแท้ตักจุ่มน้นขนมขาดกัมปอดนี้มันบรรดาลอยประชีพโปรดนามันเนี่ยบัดบองชีวิตนุเตนั่งมันเมียนกาแปรหรือบะตมนบกมใจโดยเปียจะจามแร้มวยจุ่มนวลนุลอยโลกบรรทายมเตียท้าอาญาท้อกรงนังปีเพซ่าจิมวยกรมห้นตมนบวารีกิสนีกมใจบรรทบปีเมียนบัดปีซาดปีกาเล็ดลงขาดกัมปอดជាពិសេសតំបន់ដែលនៅជិតទំនប់វារីអគ្គិសនីកំចាយនិយាមការងាររបស់ខាងទំនប់ហ្នឹងគឺមានមកគេដែរប្រហែលម៉ោងកន្លះម៉ោងមុនបាទមុននឹងបើកហ្នឹងគឺជួងដំណឹងមានសរ៉ែនខាងទូទួយើងអាចទៅមើលនៅទឹកឈូគឺមានបកគោលសរ៉ែនជាមួយមកបាទអញ្ចឹងគឺប្រាប់តាមវិទ្យាសាស្ត្រតាមអីនៅតំបន់ហ្នឹងប៉ុន្តែគេមិនអាចបាច់ហាត់រហូតទៅតាមទំហំទឹកនោះទេព្រោះយើងអត់បានដឹងទេយើងគ្រាន់តែថាទឹកហ្នឹងអាចត្រូវទៅមកតាមផ្លូវព្រៃទឹកឈូអញ្ចឹងគេធ្វើទៅតាមព្រៃទឹកឈូហ្នឹងដោយឡែកផ្សេងៗទៀតគឺក៏បានប្រាប់អាជ្ញាធរហើយនឹងនិយាយរួមប្រជាពលរដ្ឋនៅកន្លែងហ្នឹងលោកដឹងថាដែលទឹកមកគឺវាត្រូវតែមកអញ្ចឹងបាទបញ្ហាទឹកនោះធម្មជាតិយើងមិនទៅដឹងថាអូឥឡូវបើកទំនប់ទៅធ្លាយដល់នោះបាទនៅយើងអាចធ្វើអញ្ចឹងបានទេបាទនៅអត់ដឹងមុនឬក៏មិនលពមិនដឹងមុននេះអានេះវាគឺធម្មតាទីមួយដូចខ្ញុំជម្រាបជូនអញ្ចឹងគឺទឹកវាមកជាគ្រោះធម្មជាតិជាភ្លៀងណាបាទភ្លៀងហ្នឹងវាមួយហើយវាបូកផ្សំហើយហើយមិនមែនតែហ្នឹងទេមានប្រភពផ្សេងផ្សេងទៀតព្រោះយើងជាប់តំបន់ភ្នំអញ្ចឹងអាអូអីផ្សេងផ្សេងក៏បោកបញ្ចូលគ្នាដែរហើយនឹងមានទឹកសមុទ្រចូលទៀតបាទអញ្ចឹងក្រុមហ៊ុនគាត់ដឹងថាទី1គាត់ត្រូវពហិយបាទនៅដើម្បីជាកតាបកិច្ចរបស់គាត់ម៉ោងណាបិទម៉ោងណាបើកបាទពហិយតិចឬពហិយច្រើនហើយដែលដើម្បីស្របតាមចៃទេសបាទដោយឡែកយើងអ្វីផ្សេងផ្សេងគឺយើងក៏ទទួលឥទ្ធិពលនៅធម្មជាតិដែរជនរងគ្រោះដោយទឹកជំនន់អ្នកស្រីសាឡាលើកឡើងថាអញ្ញាធរនិងអ្នកពាក់ព័ន្ធគួរផ្សព្វផ្សាយឲ្យឆាប់រហ័សជាងនេះនៅពេលដែលក្រុមហ៊ុនបើកទ្វារទំនប់ស្របពេលដែលមានការជន់លិចដោយគ្រោះធម្មជាតិផងនោះអញ្ញាធរដែនដីនឹងជួយពិនិត្យមើលអាទឹកអីនឹងដល់អញ្ចឹងពិបាកអត់មានទូកអសោមានទូកអសោមានអីដែរព្រោះអីអត់ធ្លាប់ជន់ណាអង្កលមុនជន់យើងប្រយ័ត្នដល់ពេលឥឡូវយើងអត់ប្រយ័ត្នព្រោះអីវាធ្លាប់មានជន់ប្រហែលឆ្នាំទៅជន់ឆ្នាំហ្នឹងខ្ញុំរត់ខ្លះអីខ្លះអ្នករងគ្រោះដោយទឹកជំនន់ម្នាក់ទៀតអ្នកស្រីសាហ្វីលីបានឲ្យដឹងថាបន្ទាប់ពីអ្នកស្រីចេញពីធ្វើការរងចាក់វិញផ្ទះសំបែងស្រែមន់ទានិងរបស់របរប្រើប្រាស់មួយចំនួនទៀតបាត់បង់ខូចខាតអស់ដោយមិនបានដឹងមុននោះទេធ្វើម៉េចបើយើងឡាយទៅធ្វើការហើយមកវិញមកអត់តាន់ទឹកចាមកអត់តាន់អត់បានដឹងមុនឬក៏មិនដឹងអត់ដឹងមុនយើងព្រលឹមឡើងនៅស្អាតចេះព្រលឹមឡើងអត់មានទឹកទេបើតែយើងទៅធ្វើការហួរដល់ថ្ងៃងាកមកលិចអស់ហើយVOD បានព្យាយាមតាក់ទងទៅខាងក្រុមហ៊ុនទំនប់វារីអគ្គិសនីកំចាយជាច្រើនលើកដែរតែទូរិស័ព្ទចូលពុំមានអ្នកទទួលគូបញ្ជាក់ថាតាមរយៈការផ្ដល់ប័ណ្ណសម្ភារដោយមិនអនុញ្ញាតឲ្យថតជាវីដេអូលោកង៉ែតវ៉ានីមន្ត្រីការពារប្រចាំច្រកចេញចូលទំនប់វារីអគ្គិសនីកំចាយបានអះអាងថាទឹកចំនួននេះមិនមែនបណ្ដាលមកពីការបើកទំនប់វារីអគ្គិសនីកំចាយនោះទេបាទអត់មានប៉ះបល់ទេអាចិនដល់វាអត់ទេឡោដូចអឡៃមួយទី20ស្អាតហ្នឹងទំហំទឹកប៉ុណ្ណឹងយកទៅសិនរនបានអត់ខ្ញុំស្ទឹងប៉ុណ្ណឹងទី1រស់ឆ្នាំហ្នឹងបោះអល់ឆ្នាំដែរលេចបើកយកនោះប៉ុន្តែឆ្នាំនេះថាវាសម្ពាធហៅថាខ្ជុំហ្នឹងខ្លាំងពេក